អញ្ចឹងអឺសួស្តីបងប្អូនទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាដែលគាត់កំពុងតែមើលអឺវីដេអូរបស់ខ្ញុំណាគឺខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាក្រឡេកទៅមើលអឺ channel របស់ខ្ញុំតើអ្នកទាំងអស់គ្នាបាន subscribe នៅហើយបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់ subscribe ទេគឺខ្ញុំសុំតែម្យ៉ាងទេគឺសូមឲ្យបងប្អូនទាំងអស់គ្នាជួយ subscribe ឲ្យខ្ញុំអញ្ចឹងឆ្នាំ2026នេះគឺ goal របស់ខ្ញុំគឺចង់ឲ្យមានអ្នក subscriber រហូតដល់10 10,000បានន័យថា10000នាក់អញ្ចឹងឥឡូវនេះគឺខ្ញុំមាន1000នាក់ឯងទៅខ្វះ9000នាក់ទៀតអញ្ចឹងតើបងប្អូនទាំងអស់គ្នាអាចជួយខ្ញុំ subscribe ម្នាក់មួយដោយសារការ subscribe គឺអត់មានការអស់លុយអស់កាក់ទេបងប្អូនប៉ុន្តែគឺធ្វើឲ្យអ្នកធ្វើដូចខ្ញុំអញ្ចឹងគឺមានកម្លាំងធ្វើកាន់តែខ្លាំងឡើង okay ចឹងកុំភ្លេច subscribe ដាក់សញ្ញាកណ្ដឹងទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗរហូតហើយវីដេអូរបស់ខ្ញុំគឺជាវីដេអូមួយដែលខ្ញុំគិតថាមានប្រយោជន៍ដល់បងប្អូនទាំងអស់គ្នាអឺក្នុងការចិញ្ចឹមកូនក៏ដូចជាក្នុងការប្រើប្រាស់ជីវិតខ្លួនឯងបែបធម្មជាតិបើសិនជាបងប្អូនស្រឡាញ់បែបធម្មជាតិបងប្អូនមើលខ្ញុំគឺអត់ខុសទេគឺត្រូវហ្មង okay ហើយការដែលខ្ញុំនិយាយទាំងអស់ហ្នឹងគឺមិនមែនគ្រាន់តែជាទ្រឹស្ដីភាគច្រើននៅក្នុងការនិយាយរបស់ខ្ញុំក្នុងការប្រើជីវិតរបស់ខ្ញុំគឺខ្ញុំយកមកចែកជូនបងប្អូននៅក្នុងវីដេអូនេះឯងអញ្ចឹងគឺវាសុទ្ធតែឆ្លងកាត់ការពិសោធន៍ឲ្យអស់ហើយគឺពិសោធន៍ដោយខ្លួនខ្ញុំផ្ទាល់អញ្ចឹងថ្ងៃហ្នឹងវីដេអូថ្ងៃហ្នឹងគឺខ្ញុំចង់មកចែករំលែកជាមួយបងប្អូនទាំងអស់គ្នាដែលគាត់ជាស្ត្រីមេផ្ទះហើយគាត់បំបៅដោះកូនហើយថ្ងៃនេះគឺនិយាយអំពីរឿងដុំដោះអញ្ចឹងសំណួរថ្ងៃនេះគឺសួរថាខ្ញុំបំបៅដោះកូនតាំងពី3ឆ្នាំមុនហើយនៅតែមានអឺនៅតែមានដុំដោះអញ្ចឹងបងប្អូនអ្នកទាំងអស់គ្នាដែលគាត់បំបៅដោះកូនគឺគាត់ដឹងហើយជាទូទៅនៅពេលដែលយើងបំបៅដោះកូនគឺមានឱកាសឡើងដុំដោះគឺដោយសារតែយើងពាក់អាវតំណប់តឹងពេកឬមួយក៏យើងអត់បានបំបៅដោះកូនមួយថ្ងៃពេញឬមួយក៏ពីរថ្ងៃពេញអញ្ចឹងណាអញ្ចឹងទឹកដោះវាកកវាស្ទះវាឡើងរឹងវាឡើងខាស់គឺដោយសារតែលំហូរទឹកដោះវាមានការខកខានបង្អាក់អញ្ចឹងណាអញ្ចឹងអឺវារឿងធម្មតាបើសិនជាយើងកំពុងតែបំបៅដោះកូនការឡើងដុំខ្លះការខាស់ខ្លះមួយថ្ងៃពីរថ្ងៃគឺតែតែមានហើយអាហ្នឹងគឺអ្នកដែលកំពុងបំបៅហើយបើអ្នកដែលគេលេងបំបៅកូនហើយគេផ្ដាច់ដោះកូនហើយការការរឹងការខាស់ការកកដោះគឺអាចមានដល់រយៈពេលមួយអាទិត្យពីរអាទិត្យបីអាទិត្យទម្រាំតែអឺរាងកាយយើងនឹងវា absorb វាស្រូបអាទឹកដោះហ្នឹងណាចូលទៅក្នុងរាងកាយយើងវិញវាទៅជាជាតិទឹកចេញមកជាញើសចេញមកជាទឹកនោមចេញមកជាលាមកអញ្ចឹងណាអាហ្នឹងគឺអាចត្រឹមមួយអាទិត្យពីរអាទិត្យបីអាទិត្យបួនអាទិត្យអាស្រ័យលើថាតើរាងកាយរបស់យើងហ្នឹង how fast it absorb back បានន័យថាតើរាងកាយយើងហ្នឹងស្រូបជាតិទឹកដោះហ្នឹងចូលក្នុងខ្លួនវិញហ្នឹងលឿនប៉ុន្មានអញ្ចឹងអាស្រ័យលើម្ដាយនីមួយៗប៉ុន្តែបើសិនជាយើងឈប់បំបៅដោះកូន3ឆ្នាំហើយយើងនៅតែមានកកនៅតែមានរឹងនៅតែមានដុំហ្នឹងបងប្អូនត្រូវតែទៅជួបពេទ្យអាហ្នឹងគឺមិនមែនរឿងធម្មតាទេទេអាហ្នឹងគឺរឿងមិនធម្មតាចាអឺរឿងមិនធម្មតាបានន័យថាដោះកកហ្នឹងគឺមិនមែនមកពីទឹកដោះទៀតទេវាអាចទៅជារឿងអ្វីមួយផ្សេងទៀតតែវាមិនមែនថាអាក្រក់ទាំងអស់ទេវាអាចនឹងជាលក្ខណៈអឺបងប្អូនគឺមនុស្សពិសេសអាដុំហ្នឹងគឺវាមិនមែនដុំផ្កាជាវាទៅជាដុំ slow ណាដុំ slow ធម្មតាប៉ុន្តែវានៅតែដុំអញ្ចឹងបើសិនជាដោះយើងកករហូតដល់1ឆ្នាំ2ឆ្នាំ3ឆ្នាំបន្ទាប់ពីយើងបៅដោះកូនវាមិនមែនថាមកពីដោះយើងទេអាហ្នឹងគឺមិនមែនមកពីទឹកដោះហើយវាអាចមកពីរឿងអីផ្សេងណាអញ្ចឹងបងប្អូន stop វីដេអូនេះហើយកុំភ្លេចទៅជួបពេទ្យស្ត្រី okay ត្រូវទៅជួបពេទ្យស្ត្រីអឺនៅអាមេរិកនេះគេហៅ gynecologist ចឹងស្រុកខ្មែរយើងក៏ហៅអញ្ចឹងដែរអត់ខុសពីហ្នឹងឯងគឺពេទ្យស្ត្រីដើម្បីឲ្យគេស្ទាបឲ្យគេប៉ះឲ្យគេ check មើលថាតើយើងកើតអី okay ចឹងបងប្អូនខ្ញុំសង្ឃឹមថាវីដេអូនេះគឺជួយបងប្អូនឲ្យយល់ឲ្យដឹងអំពីការកំណកខាសទឹកដោះឬមួយក៏ដុំដោះបន្ទាប់ពីបំបៅដោះកូនហើយបើជារយៈពេលលើសពី1ខែ2ខែហើយនៅតកកទៀតអានឹងគឺអត់ធម្មតាទេបើគុំថាចាំដល់3ឆ្នាំបើលើ1ខែ2ខែនៅដុំចូលពេទ្យរ៉ាក់ពឹកនៅស្រុកខ្មែរយើងមានពេទ្យរ៉ាក់មែនទេបងប្អូនរ៉ាក់ចារ៉ាក់អឺពេទ្យស្ត្រីចាអរគុណបងប្អូនហើយកុំភ្លេចចែករំលែកវីដេអូនេះជូនមិត្តភ័ក្តិយើងបងប្អូនយើងជាប្រចាំចាដើម្បីឲ្យគាត់បានដឹងបានឮផងការពារទាំងអស់គ្នាដើម្បីឲ្យយើងមានអាយុវែងរស់នៅស្រួលទាំងអស់គ្នាចាហើយកុំភ្លេចសញ្ញាកណ្ដឹងក៏ដូចជា subscribe អឺហើយបើមានសំណួរអី comment ខាងក្រោមមកចាអរគុណហើយកុំភ្លេចបងប្អូនខ្ញុំចេញវីដេអូអឺ2ទៅ4វីដេអូក្នុងរយៈពេល1ខែ។ ចាមួយខែគឺខ្ញុំមាន2ទៅ4វីដេអូចាអរគុណ។